បាទបាទមកលើកបានអឺទី1គឺជា limit ណាបងណាបាទនេះមកជួយទៅគូតិចមក limit តើតចេះ limit ហ្នឹងហ៎កខាត់ចិត្ត0 x ការ៉េដក x បូក1ដក1ណាបាទនៅលើឬ1បូក x ដកឬ1ដក x ឥឡូវគ្រូជំនួសចូលទៅ0សល់ប៉ុន្មាន0សល់1 0សល់1 1ដក1 00 0សល់1ដក1 0អញ្ចឹងរៀង0លើ0ទៀតលោកគ្រូគុណនឹងកន្សោមឆ្លាស់អានេះគូធ្វើចិត្តតិចទៅវែងពេកណាគាត់ណាគូគុណកន្សោមឆ្លាស់ចេះអានឹងគុណនឹងប៉ុន្មានកូនហាអ្នកគុណនឹងប៉ុន្មានគុណបូកទៅហ៎ចាំសល់ a ការ៉េដល់ b ការ៉េនោះណាដាក់ចិត្តដាក់ថងដាក់ចិត្តដាក់ថា x ការ៉េដក x បូក1នេះការ៉េដក1ការ៉េបាទខាងខាងក្រុមដាក់ដែរដាក់ថាឬបាទ1បូក x ការ៉េដកឲ្យឬ1ដក x ការ៉េកណ្ដាលខ្ញុំគុណអញ្ចឹងខ្ញុំទៅគុណក៏សំស្ការទៅឡើងទៅលើណាគាត់ណាបាទអញ្ចឹងបានទៅជាឬបាទ1បូក x បូកឲ្យឬ1ដក x អានេះវិញអាខាងក្រោមនេះវិញជួយគុណក៏សំស្ការវាវិញបាទគុណបូកមកក្រោមវិញឬ x ការ៉េដក x បូក1បូក1ខាងក្រៅនេះបាទអស់អញ្ចឹងយើងគុណកសំសាសចុះក្រោមនេះគុណកសំសាសឡើងលើណាណាអញ្ចឹងសល់ a ការ៉េទៅ b ការ៉េសូមមើលទាំងអស់គ្នាបាទតើសល់អ្វីនេះសល់ការ៉េបាត់ដានិកាលហើយសល់ x ការ៉េបាទដក x បូក1ដក1អានេះយើងគុណនឹងរ៉ាឌីកាលវាគឺ1បូក xបក x ការ៉េបាត់រ៉ាឌីកាលហើយសល់1បូក x ដក1ណាគាត់បករ៉ាឌីកាលដក1ណាលឿនទៅសល់ដក1បូក x ដែរបាទគុណរឹសវាប៉ុណ្ណេះ x ការ៉េដក x បូក1ហើយបូក1ទៅអត់បាទអញ្ចឹងសមមបតបាទសមមបតបន្តិចទៅស្មើសល់ប្រហែលកូននេះ1ដក1អត់ទេបាទអញ្ចឹងសល់ x កតា x ដក1កតានឹងរឹសប៉ុណ្ណឹង1បូក x បូករឹស1ដក x ចំណែកភាគបែងវិញអស់សល់ 2x ទេសល់រឹស
x ការ៉េដក x បូក1បូក1នេះសមមុតx មួយចោលហ្នឹងបាទនៅសល់ហ្មងគាត់មកមើលបាទសល់ x ដក1កតារឹសប៉ុណ្ណេះ1បូក x 1បូកអា1ដក x សល់2គុណឲ្យរឹសហ្នឹងបាទ x ការ៉េដក x បូក1ជួសចូលណាសល់ដក1 1ណា1 2 1បូក1អញ្ចឹងស្មើមកគាត់ដក1លើ2ណាបាទទៀតបាត់អីអឺសំណួរខបាទខអានេះរៀងអណន់លឿអណន់អញ្ចឹងយើងមិនបាច់ប្រវែកទេបាទនេះរៀងអណន់លឿអណន់ណាមិនបាច់ប្រវែកទេពួកយើងចាប់កតារួមមួយមួយចេញមកនេះបាទខ្ញុំចាប់ x មកសល់1ដក1លើ x បាទខ្ញុំចាប់ x កតារួមមកអនុញ្ញាតចាប់ឯកតារួមមកសល់2លើ x ដក1ចែកឲ្យគណេះបាទមកសុំជួយឆ្លើយតិចមកខាងមកខ្ញុំចាប់ឯកការ៉េកតារួមសល់1បូក1លើ x ការ៉េទៀតខាងក្រោយលោកគ្រូចាប់ឯកតារួមមកសល់2បូក1លើ x មកកូនឆ្លើយតិចមើល xx គុណ x គុណ x x ការ៉េ x គីបដែរសមមុតអត់ទេគុណសមមុតអត់ទេបាទសល់ម៉ាននេះនៅសល់គុណខិតចិត្តបុកអណន់ទៅនេះ1ដក1លើ x បាទអោទូនេះសល់តែ1បូក1លើ x ការ៉េ2បូកឲ្យ1លើ x នោះចូលណា1ដក0លេខលើអណន2បូក0 0ដក11បូក0 2បូក0អស់គាត់ណាមើលសល់ប៉ុន្មានលេខម៉ាសល់ដក1ទាំងនេះដក2លើ2ស្មើដក1ណាបាទត្រូវទៀតអឺម៉ូតនេះយើងធ្លាប់ចេញប្រឡងនៅឆ្នាំ2014នេះកោនេះមើលកោមើលគូសិនបាទខិតទៅចិត្តបូកអនខិតទៅចិត្ត0បូក0ដកនៅគាត់ណា
x ការ៉េបូក x នៅលើចំណុចខាត x យ៉ាងនេះគិតស្មើបន្តហ្មងណាខ្លីបាទខាត់ចិត្ត0ដកអញ្ចឹងតំណាច់តែខាត់ស្មើ x ខ្លួនឯងហ្នឹងបាទ0ដកមកខាត់ស្មើដក x ណាបាទ x ការ៉េបូក x លោកគ្រូប្រាប់ប្រភេទទៅបានទៅជាអញ្ចឹងសុងដកបានសល់ x ការ៉េនៅលើដក x បូក x នៅលើដក x សល់អ្វីទៅបាទសល់ limit ទៀតហើយ x ខិតចិត្ត0ដកចែកទៅសល់ដក x បាទដក1ជួស0ទៅសល់ដក1ទេបាទអញ្ចឹងនេះបងសល់ដក1ទេអញ្ចឹងដូចនេះវិញស្មើដក1នេះបាទទៀតសំមួយទៀតណាមកសល់មួយទៀតនេះគឺនៅសល់ចុងក្រោយយើងគុណនឹងកន្សោមឆ្លាស់បាទសង្គមមើលទាំងអស់គ្នាខោខាត់ចិត្តដកអណ្ណណាគាត់ណានៃរឹស x ការ៉េបូក 8x ដក1បាទដកឲ្យរ៉ាឌីកាល x ការ៉េដក3ណាគាត់ណាបាទនេះបើយើងចំនួនទៅដកអណ្ណលើការ៉េបូកអណ្ណបូកអណ្ណអញ្ចឹងរៀងរបស់គាត់គឺរៀងបូកអណ្ណដកអណ្ណដដែលខ្ញុំគុណកន្សោមឆ្លាស់ហើយគាត់បាទអញ្ចឹងខិតចិត្តដកអណ្ណណាគុណកន្សោមឆ្លាស់វាមកមកកន្សោមឆ្លាស់គាត់គឺប៉ុណ្ណេះបូកឬប៉ុណ្ណេះនោះគុណកន្សោមឆ្លាស់បាត់ក្រារិកាលគាត់ណាសល់តា x ការ៉េបូក 8x ដក1ដកប៉ុណ្ណេះនៅណាមកគំសាប់ចុះប៉ណ្ណឹងតន់ឯងគុនតន់ឯងអញ្ចឹងបានទៅទៀតហោះឥឡូវនេះវិញស្មាតអីហោះមើលឡើងវិញមកគូប្រឡែងចោលទៅសល់ប៉ុន្មានមើលសល់ x ការ៉េបូក 8x ដក1ដក x ការ៉េបូក3អានេះខ្ញុំចាប់ x ការ៉េកតារួមទៅពតអនាគតអណ្ណលើអណ្ណណាណា x ការ៉េបូក 8x ដក1បាទសំទោសតិក្រេកតារួមសល់1 8លើ x បាទបូកចាប់តិក្រេកតារួម1ដក3លើ x ការ៉េបាទឥឡូវនេះសងចោលសល់ប៉ុន្មានបងចង់លឿនចេញមកបានដក x ចេញមកបានដក x បាននេះក៏បានដែរបានអញ្ចឹងស្មើអីចេញមកដក x អញ្ចឹងបាទខាត់ចិត្តដកអណ្ណណាបាទចេញមកដក x ណាបាទដក x បាទ
សល1បូក8លើកអេដក1លើកអេការ៉េនេះចេញមកដកដែរគាត់ណាលើនៅបាទដកអេដែរហ្នឹងបាទរឹសការ៉េ1ដក3លើកអេការ៉េបាទខាងលើស៊ីសងសល8អេបូក2ហ្នឹងតែគូចាប់បតារួមណាគាត់ណាចាប់បតារួមបាទស្មើអីនេះខាត់ចិត្តដកអណន់ស្មើនេះចាប់ដកអេកតារួមមកគាត់នៅសល់រឹស1បូក8លើអេដក1លើអេការ៉េបាទបាញ់តិចបាទបូកណាគាត់ណាបាទបូក1ដក3លើអេការ៉េខាងលើគូចាប់អេកតារួមគាត់ចាប់អេណាគាត់ណាសល់8បូក2លើអេសមោចោលណាគាត់បាទសមោចោលគូសុំមកជួទៀតទៅហ្នឹងបាទសំដាក់ចម្លើយហ្មងបាទសល់លីមីតអេខាត់ទៅចិត្តដកអណន់សល់8បូក2លើអេបាទសល់ដករ៉ាឌីកាល់បាទ1បូក8លើអេដក1លើអេការ៉េបូកឬខាងក្នុងនោះ1ដក3លើអេការ៉េអរគុណមើលចំនួនចូលសល់មកគុណដាក់8មក8លើដកកតា1បូក1ហ្នឹងគាត់ណាស្មើដក4បាទអញ្ចឹងគាត់មើលតទៀតបាទបាទមានអនុគម F បាទកំណត់លើបាទកំណត់លើអីគេគាត់លើចន្លោះសមមូលឡើងវិញមូលគូដក90ទៅ90បាទដែលណែបាទដែលនេះដាក់ S មកប៉ុណ្ណេះស្មើស៊ីនីអេកបូករឹស1ដកកុសអេក1ដកកុស2អេកបាទនៅលើអីគាត់នៅលើអីបាទនៅលើស៊ីនីអេបាទបើអេខុសពី0អញ្ចឹងស្មើឬ2ប្រហែលគាត់អត់ដាក់សំណួរទេនេះបើអេស្មើ0គេសួរយើងតើអនុគមអេជាប់ត្រង់អេស្មើ0ឬទេណានេះគេសួរយើងតើអេជាប់ត្រង់អេស្មើ0ឬទេនិយាយថាសិក្សាភាពជាប់បាទនៃអនុគម F បាទត្រង់ x ស្មើ0កុំបន្តិចមកណាបាទនេះជឿអត់តន់រកឯងជឿបង្រួមអនុគមយើងសិនអញ្ចឹង s ស្មើអ្វីអនុគម s ស្មើអីខ្ញុំបង្រួមសិនណាបាទ s ស្មើបាទបាទ
ធំពេកនោះស៊ីនីអិចបាទបោកឲ្យរឹសកុំមិនសិនបាទមួយដកកោស្មើ2ស៊ីនីការ៉េអិចបាទនៅលើស៊ីនីអិចបើអិចខុសពី0គុំបងរួមសិនបាទស្មើរឹស2បើអិចស្មើ0ឥឡូវនេះខ្ញុំសុំជុំទទួលទៀតចោះមកជួបទៀតណាបាទមកជួបទៀតអេសម៉ាស្មើស៊ីនីអិចលោកដថារឹស2ចេញមកតម្លាញ់ដូចខាតមកអិចខុសពី0អត់ទាន់ធ្វើទេបាទស្មើរឹស2ដាក់ហ្នឹងចោះបាទមកអិចស្មើ0លោកគូចង់សង្ខេបអនុគមឲ្យខ្លីសិនបានគូរកមើលសិននេះបាទសុំបន្តិចដែរបាទបាទដែរនេះមើលមុនលោកគូលោកគូចាប់តាមលុបម្លាញ់ខាតទៅណាដែរគេឲ្យយកចន្លោះពីដក90ទៅ90កូនដឹងទេនេះអញ្ចឹងអនុគមឯងយើងស្មើអញ្ចឹងមើលឡើងវិញឯងស្មើបាទស្មើស៊ីនីអិចបូកឬ2ស៊ីនីអិចលើស៊ីនីអិចទៅចង់គូរង្វង់ជុំកូនបន្តិចមើលណាបាទគូខាងនេះចោះមើលសិនណាបាទមើលឡើងវិញជុំកាយើងដាក់ដែនខុសណាបាទនេះមើលរង្វង់កណ្ដាលបន្តិចដែនកំណត់យើងយកពីដក9ទៅ9ហ្នឹងដក9ទៅ9បាទនេះ0មុំ0នេះផ្ចិតរង្វង់ឯង0នេះនេះ90នេះដក9បញ្ជាក់ថាខាងនេះអត់យកទេអត់យកទេខាងនេះនោះអញ្ចឹងធ្នូរត់ពីដកកៅទៅសូននេះគឺសនីអនេះសនីដកនេះបានសនីមុំរត់ពីសូនទៅកៅវិញបាទបាត់អីបូកនេះសនីបូកអញ្ចឹងយើងចែកចេញជា2តម្លៃនេះខាតស្មើខ្លួនឯងអញ្ចឹងតើតើវាវិជ្ជមានអញ្ចឹងបើនេះសូនតូចជាស្មើ x x តូចជាស្មើ90ពោះចន្លោះនោះចន្លោះបាត់ទៅជួនកាលយើងភាសាដល់លំហាត់ឯណាខុសបាទទៀតស៊ីនីអិចបាទស្មើដកឬ2ស៊ីនីអិចលើស៊ីនីអិចណាបើអិចនេះបាទបាទរកពីកាត់ដក90ទៅដក90តូចជាងស្មើអិចអិចតូចជាង0ណាឃើញណាបាទស្មើរឹស2បាទតិចស្មើ0ចឹងណាអូយើងដាក់0អត់បានទៀតបាទដាក់0គ្មានន័យជាន់ភាបែងអញ្ចឹងយើងអត់យកទេណាបាទនេះស្មើ0នៅខាងក្រោមនេះគាត់អញ្ចឹងយកដាក់បានរៀននេះយើងផ្លែកចិត្តហោអេសស្មើហោសង្ខេបចុងក្រោយ
សល់តែស៊ីនីអេបូករឹស2បើ0តូចជាង x x តូចជាងស្មើ90ស៊ីនីអេដករឹស2បើសល់ដក90តូចជាងស្មើ x x តូចជាង0ស្មើឫស2អញ្ចឹងបើចង់ឲ្យអនុគមនឹងជាប់ត្រង់ x ស្មើ0តើតលីមីតខាងឆ្វេងស្មើលីមីតខាងស្ដាំស្មើ x នេះ2ទើបជាប់បាទអញ្ចឹងយើងមើលឡើងវិញយើងមាន x នេះ0មកម៉ាន x ស្មើឫស2បើ x ស្មើ0អញ្ចឹង x នេះ0ស្មើឫស2គាត់ដាក់ថាកំណត់ព្រោះលេខដកកើតណាបាទនឹងលីមីត x ខិតជិត0ខាងស្ដាំនេះធំជាង0នេះ x ធំជាង0ណា0ខាងស្ដាំនៃ f ស្មើលីមីត0ខាងស្ដាំបាទនៃសនី x បូកឫស2យើងជំនួសចូលទៅស៊ីន0គឺ0ចឹងសរឫស2អញ្ចឹងវាជាប់ខាងស្ដាំណាអញ្ចឹងយើងមើលខាងឆ្វេងមួយទៀតលីមីត x ខិត0ខាងឆ្វេងស្មើលីមីតគឺយកស៊ីនីសដកឫស2អញ្ចឹងស្មើដកឫស2ដូច្នេះលីមីតខាងឆ្វេងខុសពីខាងស្ដាំបាទយើងទៀតទៅថានំអោយនេះនំអោយបាទបាទអញ្ចឹងឆ្លោយទៅបើវាខុសគ្នាអញ្ចឹងបើចិត្តថាវាដាច់ហ្នឹងអញ្ចឹងនំអនុគមអេបដាច់បាទត្រង់ x ស្មើ0អស់ណាកូនបាទណាអញ្ចឹងដោយសារដែនគេឲ្យចន្លោះនេះមកយើងអញ្ចឹងជាភាសាដែនយើងក្នុងចន្លោះពីដក90ទៅ90ទីអញ្ចឹងពីដក90ទៅ0សនីវិចសនីអាចដល់ពី0ទៅ90សនីវិចយើងនិយាយហ៎បាទទី3ស្រាយបញ្ជាក់ថាបញ្ជាក់ថាស្មីការខាងក្រោមមកឡើងមកលោកគ្រូខាងក្រោមមានរឹសយ៉ាងតឹកមួយបាទយ៉ាងតឹកមួយបាទក្នុងចន្លោះដែលឲ្យវែងមកមកមកបាទមកកាច់តាមបន្ទាត់នេះនេះកូននេះមកនេះអាកមកកាប់របស់យើងសនី x ស្មាត់ x ដក1បាទនេះចន្លោះដែលគេឲ្យគឺ0ផាយបាទ
សុំមើលសិនឆ្លោះគេឲ្យនេះបងណាឆ្លោះគេឲ្យអញ្ចឹងហ្នឹងហើយអឺសេនីនេះបើយើងគិតទៅសេនីហ៊ុនដឹងហើយជាប់លើកអែអិចដក1ទ្វេធាក៏ជាប់លើកអែដែរអញ្ចឹងសុថាចិត្តនេះអាហ្នឹងជាប់លើកអែទេនេះទី1កូនតាងហ្នឹងបងណាម៉ាច់ផ្កាយក៏នឹងត្រេកគុំឃើញទេតាង S បាត់អង្គទី1បាទដកអង្គទី2ហើយបងអង្គទី1មកបាត់ដក X បូក1សេនីជាប់លើក R ទ្វេធាជាប់លើក R ចឹងអនុគម X គឺជាប់លើក R នៅក្នុង R មានលេខ0និងលេខ phi ទេមាននេះ0 phi មាននេះអត់ដឹងគាត់ណាលេខច្រើនណាស់ក្នុង R លេខច្រើនណាស់បាទ R ជាប់ពីណាណាគាត់ Rដកអណន្តបុកអណន្តណាអញ្ចឹងអែមានច្រើនណាអែលេខមានច្រើនណាបាទអញ្ចឹងមកអាធំលេខកប៉ិចកពុកលេខ0លេខ phi ហ្នឹងវាមហាមានក្នុងហ្នឹងបាទអញ្ចឹងវាជាប់លើចន្លោះនេះបាទព្រោះជាប់លើអែជាប់លើចន្លោះបាត់0 phi ឃើញណាទៀតជាងចង់ស្រាយថាសម័យកាលមានស្រាយថាផលគុណអវិជ្ជមានពួកសម័យកាលវាស្មើ0អញ្ចឹងនេះខ្ញុំដាក់ថាខ្ញុំមានអានេះ0ហើយជួស៊ីន0 0ណានេះ0ណាបូក1ស្មើ1វិជ្ជមានទៀតកូនអានេះផាយជួចូលស៊ីនផាយក៏0ដែរផាយបូក1ផាយស្មើ 3.14 ណាអញ្ចឹងដកបូកមកសល់ដក 2.14 អវិជ្ជមានណាអញ្ចឹងនេះដកអានេះ0ណាគុណអានេះ phi ហ្នឹងបាទតូចជាង0អអញ្ចឹងតាមទស្សបត់ចំណុចកណ្ដាលបាទតម្លៃកណ្ដាលហ្នឹងបាទបញ្ជាក់ថាសម័យកាលបាទសម័យកាលណាសម័យកាលនោះនោះថាតាមសមត្ថកម្មមកមានរឹសណាមានរឹសយ៉ាងតិចមួយក្នុងចន្លោះបាទ0 phi អរគុណណាស់ខ្ញុំបាទ1បាទសុំមួយទៀតបាទលេខ2ហ្នឹងណានៃតើលោកនៅក្នុងចន្លោះណានៃបោះលោកនៅចន្លោះណាទៅគុណនៃលោកបោះលោកគឺ x អញ្ចឹងលោករៀបមាននៃគឺ x ធំជាង0អញ្ចឹង x ត្រូវយកពី0ទៅបូកអណ្ណបាទសុំមើលលោកគ្រូណាលេខខអឺលេខខ s គឺស្មើ s ទៅមកកា20លោកគូល10នៃ x ដក x ស្មើ0ចន្លោះពី1ដល់10លោកមាននៃនៃរបស់លោកធំជាង0អញ្ចឹងសួរថាធំជាង0ពី0ដល់បូកអណ្ណមានលេខ1និងលេខ10ទេតែខ្ញុំគិតអស់នេះសិនមានលេខ1លេខ10ទេគុំមាន
អញ្ចឹងវាជាប់លើចន្លោះបាត់មួយដប់អត់ជាប់បើមានជាប់ហើយអញ្ចឹងយើងតាងតិចទៅនេះនៅទី1យើងតាងអេស្មាហ្នឹងណាបាទនេះតាងអេស្មាបាទសម័យកាលហ្នឹងហោណែជាប់លើចន្លោះណាហ្នឹងបាទគឺវាជាប់លើចន្លោះបាទបាត់01ហើយណែបាទព្រោះនៃបាត់លោកធំជាង0វាយក0បូកអណ្ណអញ្ចឹងធំចន្លោះ01ទៅ10យកសំទោសខ្ញុំសេះខុស1ទៅ10ព្រោះនៃបាត់លោកធំជាង0អញ្ចឹងវាយកពី0ទៅបូកអណ្ណតើក្នុងពីចន្លោះពី1ទៅ10វាជាប់អត់ជាប់ព្រោះ0បូកអណ្ណវែងណាវាធំជាងចន្លោះ1 10ទៀតយើងចាប់ដើមរកចំណុចទី2មានអេសនេះ1គុណជួសទៅបាន20គុណនៃឡូរីតគោល10នៃ1ណាបាទដក1នេះ0ហើយ20គុណ0ហើយបាទព្រោះឡូរីតគោល10នៃ1គឺ0ឡូរីតគោលមកណាឲ្យតនៃ1 0ទាំងអស់ដក1ណាបាទអញ្ចឹងសល់ដក1អវិជ្ជមានទៀតអេសនៃដប់មិនបានខំខំប្រឹងស្រាវវាបិទចឹងហ៊ុំមិនបានយើងស្រាវវាបិទយើងចោលវាបិទបាត់យើងគិតនេះអេសនេះ1អេសនេះ10កើតគណៈបើកចុងបញ្ជាក់ថាអត់យកយើងរត់បានទេបាទតោះស្រាវវាឲ្យបិទហ20ដក10ឃើញលោកគោល10នេះ10គឺបាន1ហ៎អីខ្ញុំសេះខុសទៀតបងនេះអញ្ចឹងបាទទៀតគាត់ណា20បាទគុណឲ្យ1ដក10សល់ហ្មងគុណសល់10វិជ្ជមានអអញ្ចឹងនាំឲ្យផលគុណអេសនេះ1គុណអេសនេះ10បាទគឺអវិជ្ជមានអញ្ចឹងតាមស្មារតីកណ្ដាលទៀតទៅគុណបាទបញ្ជាក់ថាបាទសម័យកាលយើងហើយកាលមកគាត់សម័យកាលយើង20លោកគោល10នៃ x ដក x ស្មើ0មានរឹសបាទយ៉ាងតិច1បាទក្នុងចន្លោះបាទ110ហ្នឹងណាបាទនេះអោះបាទតើយើងគួរប្រើរូបមន្តមួយណាណែអើសូមឆ្លើយសិនណានៅទីក្រុង1កាលពី10ឆ្នាំមុនមានប្រជាជនចំនួនអឺ45 60សូនហ្នឹងណាប៉ុណ្ណឹងអ្នកហើយចំនួនប្រជាជននេះបានកើនឡើងដោយអត្រាមួយថេបើថាវាកើនឧទាហរណ៍ថាមួយឆ្នាំកើន10អ្នកគឺ10អ្នកថេរហូតអត់មានប្រែប្រួលទេកើនជារៀងរាល់ឆ្នាំបើថាកើនរហូតបាទកើនអត្រាមួយថេបាទបើបច្ចុប្បន្នមានប្រជាជនចំនួន
64800រកអត្រាកំណើននៃចំនួនប្រជាជនប្រចាំឆ្នាំក្នុងទីក្រុងនេះតើការកើនអត្រាភាគរយកើនប្រមាណភាគរយក្នុងមួយឆ្នាំយល់ទេបងបាទអញ្ចឹងការ10ឆ្នាំមុនបើមានប្រជាជនប៉ុណ្ណេះអ្នកទេបច្ចុប្បន្នគឺបាទណាមានដល់ទៅ64800អ្នកហើយគឺសួររកអត្រាកំណើននៃចំនួនប្រជាជនគឺរកអែអាហ្នឹងណារកអែឲ្យដឹងបាទនេះចង់ដាក់ជូនមកលោកគ្រូបាទនេះបាទមើលឡើងវិញលេខ4រកអត្រាកំណើនអត្រាកំណើននៃចំនួនប្រជាជនអ្នកគណៈបាននេះមកសំរោមួយលោកគ្រូនេះដោយប្រជាជននេះដោយដែរមានការកើនឡើងដោយអត្រាមួយថេរជារៀងរាល់ឆ្នាំចឹងដាក់ទៅណាចំនួនប្រជាជនមានការកើនឡើងនេះដោយចំនួនប្រជាជនដោយចំនួនប្រជាជនបាប្រជាជនប្រជាជនមានការកើនឡើងដោយអត្រាមួយថេរជារៀងរាល់ឆ្នាំបាទរាល់ឆ្នាំអញ្ចឹងតាមប្រមន្តនេះកូនកើនឡើងជារៀងរាល់ឆ្នាំណាច្បាស់កើនអត់ឈប់ឈរទេអញ្ចឹងតាមប្រមន្តនេះប៉េប្រជាជនបាទប៉េសរោអឺស្វ័យគុណអែតេអញ្ចឹងគាត់ថាមកក្នុងប្រមន្តរបស់យើងហ្នឹងប៉េស្មើប្រមាណប៉េសរោស្មើប្រមាណតេស្មើប្រមាណអពេ0ណាបាទយើងមានពេ0ស្មើប្រមាណអពេ0 45ទេបាទប្រជាជនបច្ចុប្បន្នណាកូនណាអពេជនប្រជាជនដើមប្រជាជនដើមទៀតពេប្រមាណពេបាទបច្ចុប្បន្នអញ្ចឹង64800ណាចុះតេប្រមាណកូនតេ10ឆ្នាំហោអញ្ចឹងគេបានខ្លួនជួយជួនតិចទៅបានគេបានអីហោអឺ64ស្មើស្មើនឹង45 600អឺស្វ័យគុណ10អឺ10អែណាគាត់ណាបាននេះហោមកជួយចែក02ចោលណាគាត់នេះមកនេះបានប៉ុន្មានគាត់1.4 អញ្ចឹងនាំអឺស្វ័យគុណអែអឺស្វ័យគុណ10អែបាទស្មើនេះស្មើ648ចែកអឺ45 6ប៉ុន្មានគាត់1.421ហ៎
ហោជើងពាក់លោកនិព្វានទាំងសងខាងទៅបានតែ10អែគឺស្មើនឹងលោកនិព្វាននៃបា 1.421 អញ្ចឹងយើងទាររអែបានទេកូនបាទបានទៅជាលោកនិព្វានប៉ុណ្ណឹងណាកូន 1.421 ហ្នឹងចែកឲ្យ10មើលស្មើបានកូនស្មើបានអឺចែក10មកបានប៉ុន្មាន 0.0035 ហ៎អឺ 0.035 អីយយវៃជភិរយអឺដូចនេះអែស្មើបាទដូចនេះអែស្មើ 3.5% ណាអស់បាទចឹងកណះគេប្រើពាក្យថាកើនជារៀងរហូតកើនច្រើនដងកើនញយដងខិតតរអនន្តដងគេប្រើអាហ្នឹងបាទការកើនឡើងដោយអត្រាមួយថេរជារៀងរាល់ឆ្នាំបង្ហាញថាអេសធំជាព្រីមីទ៊ីវនៃអេសតូចគ្រប់អិចបបអែឈប់សិនណាកូនណានេះចាស់ស្ដាប់លោកគ្រូសិនព្រីមីទ៊ីវបបស្មីកូនព្រីមីទ៊ីវអនុគមដើមបើចង់បង្ហាញថាអេសធំជាអនុគមដើមអស់តូចត្រូវដេរវាអធំជាតូចនេះអូនប្រាប់គេទៅបាទគេថាអេសធំណាបាទជាព្រីមីទ៊ីវនៃអេសតូចនេះលើអែកូនណាបាទលូត្រាតែបាទលូត្រាតែដេរីវេអាធំនេះស្មើអាតូចបាទគ្រប់អិចរបស់អែណាឥឡូវគេប្រាប់យើងថាគ្រូចបោះអែហើយព្រោះថាលំហាត់យើងខាងក្រោមសត្វតពហុធា expo ប៉ុន្តែជាប់លោកមួយប៉ុន្តែលោកនេះមានន័យពេញបោះអែហើយព្រោះ expo វាខ្លាំងជាង x ហ៎បាទអញ្ចឹងកុំមើលកសិន x ធំស្មើម៉ាត x ធំដក 7x មក4ចុះនឹង x តូចកូនស្មើដក 7 នោះណាបាទស្មើដក 7មើលសិនអញ្ចឹងណាគេបានណាគេបាន S prime ស្មើដក 7 x បូក 4 ហ្នឹង prime ស្មើដក 7 នោះអញ្ចឹងនោះ S prime បាអញ្ចឹង S prime ស្មើគេ S prime ស្មើ S តូចនោះ S ធំជា primitive ដាក់ដោយបន្តិចហ្នឹងនោះអេសធំបាជាព្រីមីទ៊ីវវាប្រឡងសេពាកពេញណាឡើងខ្ញុំសុំកាត់បន្តិចប្រឡងសេពេញពេញអត់ឲ្យកាត់ទេអោះចាប់មួយបាត់ណាបង្ហាញជាព្រីមីទ៊ីវហោះលេខខមួយទៀតសុំមើលខសិនណាកូនណាអេសស្មើអឺ 3x^17
ដក 7x និង s តូចស្មើ 9x ការ៉េដក 7 អញ្ចឹងចង់បង្ហាញថា s ធំជា primitive របស់ s តូចយើងត្រូវបង្ហាញថា derivative ធំគឺចេញឲ្យតូចអញ្ចឹងគេបាន derivative ធំមកគុនបាននេះ 3x គីបដក 7x ព្រីមអញ្ចឹងបោះមកខាងមកគុន 9x ការ៉េបាទដកប៉ុន្មានគុនដកប៉ុន្មានដក 7 អឺអញ្ចឹងគុនឆ្លើយថាដោយដោយ s ព្រីមហ្នឹងស្មើ s តូចណាបាទនោះ s ធំហ្នឹងជា primitive នៃ s តូចទៀតកោបាទសមមកកោឡើងវិញអេសធំស្មើ3អឺតូចអានឹងអេសតូចស្មើមកហ្នឹងអេសតូចឥឡូវនេះបងយើងចេះនឹងអេសតូចស្មើមកគាត់មកបាទអោះចាំមើលសិនអញ្ចឹងគេបានយើងដេតវាអាធំមកគាត់ណាបាទហោពេលទៅ3អឺស្វាយគុណ x ការ៉េទៅគុណព្រីមបាទអីគុណនេះដេតវាអឺស្វាយគុណអ៊ុយណាបាទអ៊ុយព្រីម3គុណ x ការ៉េព្រីមបាទអឺស្វាយគុណ x ការ៉េដក1មកបន្តមកស្មើ 6x ត្រូវគាត់បោះ 6x អឺសៃគុណ x ការ៉េដក1អូអានោះស្មើ s តូចហើយអញ្ចឹងដោយ s ព្រីមស្មើ s តូចនោះបាទ s ធំជា primitive នៃ s តូចអស់មួយសុំមួយទៀត s ធំ curl s ធំមកកូនស្មើលោកនេះពេនៃ e ស្វាយគុណ 3x ដក x បូកឬ11ណាគាត់ណានឹង s តូចប្រហែលគាត់ស្មើ3អឺស្វាយគុណ 3x ដក1នៅលើបាទអឺស្វាយគុណ 3x ដក x អញ្ចឹងយើងដេតវេលោកនេះពេលមកបាទអញ្ចឹងគេបានបាទ s ព្រីមស្មើ y ដេតវេលោកនេះពេលអ៊ុយគាត់ស្មើអ៊ុយព្រីមលើអ៊ុយបាទអឺសៃគុណ 3x ដក x ព្រីមលើអ៊ុយលើអឺសៃគុណ 3x ដក x នេះដែលវាទៅ0ហោះស្មើចុះក្រោមមកបានមកគាត់នេះបានបានបាន3អឺសៃគុណ 3x ដក1លើបាទលើអឺសៃគុណ 3x ដក x
អូអាហ្នឹងដូចអេសតូចទេកូនដូចអញ្ចឹងខ្ញុំថាដោយអេសព្រីមយើងស្មាត់អេសតូចបាទអញ្ចឹងនុកអេសធំបាទនេះអេសជាព្រីមីទីវនៃអេសតូចអរគុណណាស់ចប់ហើយគ្នាបាទ